អញ្ចឹងឥឡូវខ្ញុំសាកឧទាហរណ៍ record ចេញពីទូរស័ព្ទខ្ញុំម្ដងហើយទី1ឃើញទូរស័ព្ទខ្ញុំ screen នឹងដាក់ថាដាក់ថា iPhone បានខ្ញុំ share screen ខ្ញុំតិចសិន broadcast យ៉ាអញ្ចឹងឥឡូវអ្នកអរគ្នាឃើញ screen ខ្ញុំហើយចឹងខ្ញុំទៅ zoom របស់ខ្ញុំវិញហ្នឹងចែកលើ participant ឃើញឈ្មោះខ្ញុំមីណាដាក់ថា iPhone ចឹងឥឡូវនេះខ្ញុំចង់ change ឈ្មោះខ្ញុំទៅជាឈ្មោះអ្វីដែលខ្ញុំចង់ change តាមភាសាខ្មែរក៏បានដែរតាហួយហើយចុច close ទៅចឹងនៅក្នុង function របស់ទូរស័ព្ទវាអាចបើកពេញអស់ហើយវា hide នៅក្នុងអាកន្លែង more នេះឃើញ3 dot ខាងក្រោមខាងដាំចឹងមាន function ដូចគ្នា raise hand បាទ function ចុច yes function say no ចឹងនៅវាមានសារៈប្រយោជន៍ណាពេលដែលគ្រូសួរយើងថាអូបងប្អូនយល់អត់មានសំណួរអីអត់ចឹងយើងអាចឆ្លើយឡើងនឹងជំនួសឲ្យយើងឆ្លើយជាសម្លេងបាទចឹងយើងអាចដាក់សញ្ញាទះដៃប្រសិនបើមិត្តភ័ក្ដិយើងឆ្លើយត្រឹមត្រូវចឹងដូចយើងឃើញនៅលើ screen ចឹងសញ្ញាទះដៃវាលោតចេញមកចឹងណាបាទនេះសញ្ញាមេដៃពីយើងគ្រប់ត្រួតបាទហើយនៅខាងក្រោយនេះមាន setting មានសំទោសមានchat ដែរនេះយើងអាច chat បានចឹងដូចគ្នា say hi ឧទាហរណ៍បាទប៉ុន្តែអ្វីដែលมันអាចធ្វើទៅបានពេលដែលយើងប្រើពីទូរស័ព្ទយើងអាច send file បានទេបាទអញ្ចឹងយើងអាចប្រើ emoji អីនេះបានហ្នឹងហើយអញ្ចឹងហ្នឹងគឺការប្រើប្រាស់នៅក្នុងទូរស័ព្ទដៃ function ដែលសំខាន់ខាងយើងត្រូវចេះប្រើទី1គឺយើងអាចចេះដូរឈ្មោះខ្លួនយើងដាក់ឈ្មោះពិតប្រាកដហើយទី2យើងអាចចេះប្រើ chat box បាទហើយទី3ហ្នឹងយើងចេះប្រើគេហៅថា non verbal sign នេះណាមានសញ្ញាលើកដៃសញ្ញាទះដៃសញ្ញាពេញចិត្តអីឬក៏សញ្ញារង្វាន់ឯជាដើមហ្នឹងហើយចឹងខ្ញុំគាត់នៅបង្ហាញប៉ុណ្ណឹងហើយខាងឆ្វេងខាងក្រោមនេះរូបមីក្រូហ្វូនចឹងអាហ្នឹងបិទបើកដើម្បីនិយាយវីដេអូសម្រាប់បើកបិទនៅពេលដែលយើងចង់បើកកាមេរ៉ាឲ្យអត់អ្នកដូចទៅឃើញនៅពេលដែលយើងកំពុងតែ Zoom live session បាទអញ្ចឹងមានប៉ុណ្ណឹងសូមអរគុណអ្នកនរគ្នាហើយយើងអាចចូលទៅក្នុង Zoom link យើងហើយអ្នកនរគ្នាសាក explore សាក់ចុចមើលដើម្បីរៀនខ្លួនឯងដូចគ្នាណាហ្នឹងហើយអញ្ចឹងអរគុណច្រើន